អីដាមឃ្លៀងហួតភញាក់ផ្អល់ឃើញទីតាំងបញ្ចាំចរ៉ានហួសស្មាននឹងដកហូតម៉ូតូបានចំនួន500គ្រឿងបងប្អូនជាទីគ្រប់របអាននៅក្នុងពេលថ្មីថ្មីនេះអាយដាមឃ្លៀងហួតបានចោះទៅទីតាំងឃ្លៀងបញ្ចាំម៉ូតូជីចរ៉ានដែលមានករណីទួតួលការបញ្ចាំដោយមិនស្របច្បាប់ជាពិសេសការទួតួលការបញ្ចាំយកម៉ូតូប៉ុន្តែមិនមានករណីច្បាស់លាស់ដោយជាឯកសារសម្គាល់ម៉ូតូនៅក្នុងនោះផងដែរព្រោះបាន ឥណ្ឌอมមានការដកហូតពីគ្លាំងបញ្ចាំទាំងនោះយកទៅរះសារទប់នៅ OIC ដើម្បីរងចាំម្ចាស់ម៉ូតូមកទទួលយកម៉ូតូរបស់គាត់ត្រឡប់ទៅទីដ្ឋានវិញស្រាប់ពេលដែលប៉ូលិសរត់ជិះចរាចរណ៍បាត់ម៉ូតូដោយសារតែការលួចការគប់ទៀះនិងដោយសារតែការប្រាវិធីផ្សេងៗរបស់ចោរដូចក្នុងកម្មអោយប្រិយមិត្តរបស់យើងរងចាំជួយសូមមេត្តាជួយ Subscribe នឹង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀត មកតោអត់ឯកសារនិងឯកសារខុសប្រក្រតីសរុបប្រមាណជា500គ្រឿងដែលត្រូវបានសមត្តកម្មស្រៃដោះហូតពីទីតាំងបញ្ចាំនានាដែលស្ថិតនៅក្នុងម្ដុំឃ្លាំងរំសេវយកទៅរក្សាទុកនៅទីតាំងមួយកន្លែងស្ថិតនៅខណ្ឌជ្រោយចង្វារងចាំអនុវត្តតាមនីតិវិធីនិងអ្នកមើលការក៏ដូចជានិងម្ចាស់ជាច្រើនអ្នកក៏ត្រូវបានខ្វាត់បញ្ចូលទៅក្នុងស្នងការផងដែរ ករណីនោះផងដែរប្រធានដឹកនាំបង្ក្រាបគឺលោកឯកឧត្តមឃ្លាំងហួតលោកបានបញ្ជាបញ្ជាក្នុងការចាប់បាល់ខ្លាំងនៅពេលដែលឃើញបែបនេះហើយអ្វីដែលកាន់តែចាប់បាល់ជាងនេះទៅទៀតហេតុអ្វីទីតាំងទទួលตรวจត្រួតបញ្ចាំចរន្តម្លេះក្រនតែភូមិ3សង្កាត់ទឹកល្អក់3 ដែលយើងកំពុងតែធ្វើប្រតិបត្តិការនេះគឺមានរហូតដល់60ទីតាំងទទួលត្រួតបញ្ចាំឯណោះនេះគឺមិនត្រឹមតែមួយភូមិតែប៉ុណ្ណោះទេយ៉ាងណាក៏ដោយលោកក៏បានបញ្ជាក់បន្តទៀតថាក្រាន់តែយើងពិនិត្យផ្ទឹងផ្ទាត់ម៉ូតូ40គ្រឿងគឺមានឯកសារតែ8គ្រឿងហើយឯកសារ8គ្រឿងនោះគឺមិនប្រកបក្តីទៅទៀតដោយឆ្នែលោកក៏បានផ្ដាំផ្ញើទៅកាន់អ្នកអន្តរការគមសច្ញាតនិងមិត្តភ័ក្ដិបងប្អូនឬក៏ អររបស់ខ្លួនផ្ដាល់សុំបងវាយការអន្តរាគមទៅជាការអប់រំខ្លួននិងមិត្តភ័ក្ដិសាច់ញាតិរបស់ខ្លួនឲ្យប្រកបរបររកស៊ីទទួលទានទៅតាមច្បាប់កម្មប្រព្រឹត្តអង្គខុសច្បាប់ទៀតតើបល្អទាំងអស់គ្នាហើយគឺមិនមែនធ្វើតែនៅក្នុងម្ដុំនឹងនោះទេគឺយើងនឹងធ្វើទូទាំងរាជធានីភ្នំពេញតែម្ដងដោយពពាន់ជាមួយនឹងការជីករឺជីកគុលឲ្យគ្មានការលើកលែង 1ក៏គ្មានករណីរួចអំពីច្បាប់នោះដែរសូមជម្រាបផងដែរថាប្រតិបត្តិការនេះ គឺបានធ្វើឡើងចំនួន2ថ្ងៃហើយតាំងពីថ្ងៃទី19ដល់ថ្ងៃទី21ដោយកម្លាំងនគរបាលគណៈបញ្ជាឯកភាពរាជធានីភ្នំពេញដឹកនាំដោយអឯកឧត្តមឃ្លាំងហួតអភិបាលរងរាជធានីភ្នំពេញនិងអញ្ញាធូខណ្ឌក៏ដូចជាសមត្ថកិច្ចពាក់ព័ន្ធបានត្រួតពិនិត្យនិងធ្វើការឆែកឆេរកន្លែងទទួលទ្របបញ្ចាំនៅម្ដុំឃ្លាំងរំសើសង្កាត់ទឹកល្អទី3ខណ្ឌទូកនៃរាជធានីភ្នំពេញលោកក៏បានអំពាវនាវដល់ជនរងគ្រោះដែលធ្លាប់បាត់ម៉ូតូ អាចមករកនៅទីតាំងខាងលើបាននៅក្រែងរកឃើញម៉ូតូរបស់បងប្អូននេះបាយងទៅតាមការបញ្ជាដោយចំណុះព័រមីនេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័រមីថ្មីៗបន្តបន្ថែមទៀតសូម subscribe ទាំងឡាយ